ឥឡូវនេះយើងបានកែចប់នៅរំងទី1ចូលរំងទី2ក្នុងវិជាសាទី21នេះណាអីឡូវបងអូនមើលរំងទី2បាទរំងទី2យើងគេឲ្យយើងស្រ័យបញ្ជាក់ថាបាទគេឲ្យបាទភាកបាទរឹសនេះមកអង្គទី1ឲ្យស្មើនឹងអង្គទី2នេះណាអញ្ចឹងគេឲ្យយើងស្រ័យអានេះវាស្មើអានេះបាទអញ្ចឹងយើងត្រូវយក វាមកបកស្រ ாய் ដោះស្រ ாய் យ៉ាងណាឲ្យវាស្មើគ្នាមកណាឥឡូវយើងកុំទុកពេលយូរឥឡូវយើងទៅមើលដំណោះស្រ ாய் មកបាទអញ្ចឹងដំណោះស្រ ாய் អេអូខេអញ្ចឹងបើសិនជាបាទប្អូន ឯក្ដិបងអូនកឹតបាទដាក់កាះយើងឲ្យទៅបាទហើយយើងតទៅផ្ទៀងផ្ដាត់ជាមួយគ្នាទាំងអស់គ្នាណាតើឥឡូវយើងមើលគេឲ្យបាទប្រធានមកគឺបែបនេះណាទីទី2ហ្នឹងគេឲ្យយើងស្រាយបាទស្រាយបញ្ជាក់ថាស្រាយបញ្ជាក់ថាឬទី2នៃ2បាទ2ស្មើគុណ 4x ហើយបូកជាមួយនឹង2 x ^- 4x + 2ហ៎អាហ្នឹងឲ្យវាស្មើទៅនឹង2 x ^ 2 x បាទ+ 2 x ^- 2x OK អញ្ចឹងយើងត្រូវដឹងលក្ខណៈមួយមួយចំនួនដោយបាទដោយដែលយើងធ្វើយ៉ាងណាឲ្យអានេះចេញពីរឹសបានអញ្ចឹងយើងមើលដើម្បីឲ្យវាចេញពីរឹសតរពេលយើងបំលែងវាឲ្យចូល បាទរូបមន្តបាទរូបមន្ត A + B លើកជាការ៉េយ៉ាងម៉េចយកបំលែងវាយ៉ាងណាឲ្យចូលរូបមន្ត A + B លើកជាការ៉េពេលណាយើងមានបាទលើកជាការ៉េជាមួយនឹងឫសទី2យើងអាចស្រួលគ្នាអស់អញ្ចឹងមុននឹងលើកវាជាការ៉េបានតោះយើងបំលែងវាទៅជារៀង A² + 2 a b b3² សិនណាបាទយើងបំលែងវាទៅជារៀងបែបនេះសិនតើបយើងបំលែងវានេះទៅជាចេះណាបាទអញ្ចឹងយើងមើលអានេះយើងអាចបំលែងវាយ៉ាងម៉េចឲ្យវាចូលរៀងបែបនេះអញ្ចឹងយើងមើលមកយើងយកអានេះមកដោះខ្សែមកបាទអញ្ចឹងហ្នឹងស្មើឥឡូវខ្ញុំដាក់ស្មើ បាទនៅខាងនេះចុះបាទអញ្ចឹងយើងមើលខ្ញុំអាចសរសេរ2ស្វ័យគុណ 4x នេះទៅជា2បាទ2ស្វ័យគុណ 2x បាទលើកជាក៉េរេជាបានហេះបាទបានអញ្ចឹងហេះនៅពេលដែលយើងយក2នេះគុណជាមួយនឹង 2x វិញគឺស្មើនឹង 4x វិញម្ល៉េះហ្នឹងបាទបាទបូកជាមួយនឹងអានេះបាទបូកជាមួយនឹងអានេះ បាទខ្ញុំអាយសេសេបានថា2ស្វ័យគុណបាទ- 2x លើកជាស្វ័យគុណ2ដែរបាទអញ្ចឹងយើងគុណបាទចូលគ្នាទៅគឺស្មើដូចដើមវិញហើយបូកជាមួយនឹងបាទបូកជាមួយនឹងអានេះបាទបូកអានេះបាទអញ្ចឹងយើងបំលែងវាប៉ុណ្ណឹងស្ិនចុះណាបាទអញ្ចឹងយើងកレកមើលយើងមានអីខ្លះយើងមើលអានេះខ្ញុំសរសេរបែបនេះវាចូលអីគេ បាទនេះវាចូល a² ណាអាហ្នឹងចូល a² 1ចំណែកអា1នេះគឺវាចូលហ្នឹង b² ឃើញទេអានេះគឺ a² បាទនេះគឺ b² អញ្ចឹងបើយើងកលេសតើឃើញថា a² a² យើងយកវាស្មើប៉នេះអញ្ចឹងគឺស្មើនឹង2 2x លើកជាក៉ែរេ data p b² គឺយើងយក v ស្មើប៉នេះគឺស្មើនឹង2ស្មើ/ -2x បាទលើកជាក៉េរអញ្ចឹងឥឡូវយើងមើលយើងត្រូវការពីរដង ab អញ្ចឹងនេះវាមាន2នេះណាយើងមានមេគុណ2ប៉ុន្តែ ab ស្មើមិនឥឡូវយើងទាញរក ab មកបើយើងមាន a² ប៉ុណ្ណឹងនាំឲ្យ a វាទៅជាក៉េរ a វាទៅជា2ស្មើ/ 2x យ៉ាងហិចឹងហេបាទក៉េរនេះ បាទក៉ ਰੇ នេះជាមួយក៉ ਰੇ នេះគឺយើងសរុបវាអស់ណាយើងអាចទាញបានថា a ស្មើប៉ុណ្ណឹងបាទដល់ពេលយើងទាញយក b គឺបាន2 ^ -2 2x អញ្ចឹងហេះបាទបើយើងស្គាល់ a ប៉ុណ្ណឹង b ប៉ុណ្ណឹងអញ្ចឹងយើងអាចសេបានអត់មួយទៀតបាទយើងបំលែងវាឲ្យចូលរៀងហ្នឹងទៅគឺយើងអាចសេថា2 ^ 2x បាទលើកជាក៉ ਰੇ បូកជាមួយនឹងខ្ញុំដាក់មេគុណ2នេះមកកណ្ដាល បាទដូចនេះអងនិយាយស្រួលយើងមើលបាទនេះ2គុណជាមួយនឹង a a បើយើងអូនមើលនេះវាស្មើនឹង2ស្វ័យគុណ 2x អញ្ចឹងគុណនឹង2ស្វ័យគុណ 2x មកហើយគុណជាមួយនឹង b គឺ b ស្មើនឹង -2 ស្វ័យគុណបាទ -2x ណាអានេះគឺយើងបូកជាមួយនឹង b b បើយើងអានេះគឺបូកជាមួយនឹង2ស្វ័យគុណ -2x លើកជាកដែរ ចឹងយើងទទួលបាន a² + 2ab + b² ចេះសួរថាកន្លែងនេះវាយ៉ាងម៉េចវាបានទៅជា2វិញអ្ហេចាំមើលកន្លែងនេះ2 * 2x *ជាមួយនឹង2 * -2x បាទបើយើងយក2 * 2x នេះគុណជាមួយនឹង2 * -2x នេះបាទវាស្មើនឹង 2² បាទយើងដាក់គោលរួមយកបាទ នេះទូសងវាដកគ្នាមកវាបានទៅជា2 * 0យ៉ាងហែដកគ្នាទៅ0យ៉ាងហែស្មើនឹង1អញ្ចឹងមានន័យថាមកដុំនេះអា2នេះកន្លែងហ្នឹងហ៎កន្លែងនេះបើយើងគុណគ្នាទៅកន្លែងហ្នឹងគឺស្មើ1ណាស្មើ1អញ្ចឹង2 * 1គឺស្មើ2ដោយដើមវិញដដែលហែអញ្ចឹងនិយាយឲ្យរួមទៅគឺកន្លែងនេះទាំងអស់ហ្នឹងវាស្មើនឹងអានេះអានេះគឺវានឹងស្មើនឹងអានេះដដែលហែណាបាទអញ្ចឹង យើងមម្លែងអានេះបានចូលរូបមົນបែបនេះហើយយើងទាញវាស្មើប៉ុណ្នេះអញ្ចឹងទាញមកបានមិនអាចបាទហ្នឹងលើកជាក៉ ਰੇ អញ្ចឹងហេបាទលើកជាក៉ ਰੇ អញ្ចឹងអាហ្នឹងគឺស្មើអីគេស្មើដល់2សការ៉េ 2x បូកជាមួយដល់2សការ៉េ- 2x បាទអានេះគឺ វាដូចទៅនឹងបាទអង្គទី1យ៉ាងហិចឹងយើងស្រាហ្នឹងបានស្មើប៉ុណ្ណឹងចឹងប៉ិទ្ធហិបាទប៉ិទ្ធណាគេឲ្យយើងស្រាយអង្គទី1នេះឲ្យស្មើអង្គទី2ឥឡូវយើងស្រាយអានេះយកអានេះមកស្រាយមកដោះមកគឺឃើញចម្លើយដូចទៅនឹងអង្គទី2អញ្ចឹងវាវាប៉ិទ្ធបាទអញ្ចឹងយើងដាក់ថាដូចនេះបាទដាក់ដូចនេះរបាទ2 2^4x បូកជាមួយនឹង 2^ -4x បូកនឹង2ចឹងស្មើនឹង 2^ 2x បូកជាមួយនឹង 2^ -2x បាទអញ្ចឹងយើងបានកែនៅរំងទី2ជាងហើយណាអូខេ